2 часа. ស្ដេចដែលឡើងសោយរាជ្យនៅកម្ពុជាបន្ទាប់ពីព្រះបាទជ័យជេដ្ឋាទី 2 គឺព្រះរាជសម្ភារពញាតោដែលជាបុត្រច្បងរបស់ព្រះអង្គទ្រង់បានឡើងគ្រងរាជ្យនៅឆ្នាំ 1629 រហូតដល់ព្រះអង្គត្រូវបានទាហានព័រទុយហ្គាល់បាញ់សម្លាប់ឲ្យធ្លាក់ពីលើចុងខ្នោតនៅឆ្នាំ 1634 ក្រោមបញ្ជារបស់ពូបង្កើតរបស់ព្រះអង្គគឺព្រះអតីរាជា នេះគឺជាសោកនាដកម្មមួយនៃព្រះរាជវាំងដែលកើតចេញពីដំណោះស្នេហារវាងពូនិងក្មួយដណ្ដើមគ្នាស្រឡាញ់ស្រីម្នាក់សូមអញ្ជើញលោកអ្នកនាងស្ដាប់ការរៀបរាប់ពីព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនេះរបស់លោកជុនច័ន្ទបុត្រដូចតទៅ ក្រោយពីព្រះរាជអង្ការព្រះជ័យជេស្តាឬជ័យជេដ្ឋាទី 2 ទ្រង់សោយទីវង្គតទៅនៅឆ្នាំ 1628 នោះរាជសម្បត្តិត្រូវបានទៅចៅពញាតោជាព្រះរាជបុត្រច្បងជាអ្នកសោយរាជក៏ប៉ុន្តែពេលនោះព្រះពញាតោទ្រង់កំពុងនៅបួសជាព្រះភិក្ខុសង្ឃមិនអាចទាន់ឡើងគ្រងរាជបាននៅឡើយដោយមិនអាចទុករាជបល្ល័ង្គឲ្យនៅទំនេរបាន មានមើលសពមុខមន្ត្រីក៏យាងព្រះអតីជាព្រះអនុជរបស់ព្រះជ័យជេស្តាឲ្យឡើងគ្រងរាជតែព្រះអង្គមិនយល់ព្រមឡើងគ្រងរាជជាព្រះមហាក្សត្រទេព្រះអង្គគ្រាន់តែយល់ព្រមទទួលកាន់កិច្ចការរាជការជំនួសក្នុងពេលដែលព្រះពញាតោកំពុងសាងផ្ទុះនោះក្នុងឱកាសដែលព្រះអតីទ្រង់កាន់កាប់កិច្ចការប្រទេសជាតិជំនួសចៅពញាតោនោះព្រះអតីជានាបានគួចចិត្តស្រឡាញ់ព្រះអង្គច័ន្ទវតីជាគូដណ្ដឹងរបស់ព្រះពញាតោដែលព្រះបិតារបស់ព្រះអង្គ ទ្រង់បានផ្សំផ្គុំទុកដាក់តាំងពីព្រះរាជកុមារមកម្លេះនោះព្រះអតីជានាបានលើកព្រះអង្គច័ន្ទវតីឲ្យឡើងជាព្រះទី 2គឺប្រពន្ធនិងបានប្រទានងារជាសម្ដេចព្រះអង្គម៉ែយួរច័ន្ទវតីថែមទៀតផងនៅទីបំផុតដែលមានការទទូចសុំយាងជាច្រើនលើកច្រើនសារពីពួកសេនាបតីនៃមឺនសពមុខមន្ត្រីនិងព្រះរាជវង្សានុវង្សផងព្រះពញាតោក៏ទ្រង់យល់ព្រមចាក់ភ្នោះ ហើយឡើងសោយរាជនៅរាជធានីឧដុង្គក្នុងឆ្នាំ 1629ដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះស្រីធម្មរាជារាមាធិបតីដែលអ្នកប្រវត្តិទូនិយមហៅព្រះនាមព្រះអង្គថាព្រះរាជសម្ភារពញាតោនៅក្នុងរាជរបស់ព្រះអង្គដោយទ្រង់ខ្ញាល់នឹងពួកសៀមដែលបានចូលលុកលុយប្រទេសខ្មែរដល់ទៅ3ដងក្នុងរាជព្រះបិតាព្រះអង្គនោះនៅឆ្នាំ 1630ឯកសារខ្លះថាឆ្នាំ 1630ព្រះរាជសម្ភារពញាតោទ្រង់បញ្ជាឲ្យលើកទ័ពទៅវាយយកខេត្តនគររាជពីសៀមមកវិញក៏ប៉ុន្តែយកមិនបានក៏ទ្រង់ឲ្យគៀយកគ្រួសៀមមកជាច្រើនព្រះបាទសម្ដេចព្រះស្រីធម្មរាជាព្រះរាជសម្ភារពញាតោនេះជាព្រះមហាក្សត្រទ្រង់ជក់ប្រទេសក្នុងវិស័យអសរសាស្ត្រណាស់ព្រះអង្គបាននិពន្ធស្នាព្រះហស្តជាច្រើនដូចជារាជស័ព្ទច្បាប់រាជសម្ភារគ្រិស្តសករាជ 1628ហេមុនមាសគ្រិស្តសករាជ1630កាបនិរិះគ្រិស្តសករាជ1630ហិនលាក់សល់គ្រិស្តសករាជ1630ជាដើមធ្វើបច្ចុប្បន្នឡើងគ្រងរាជសម្ដេចផែនដីក៏ដោយក៏ព្រះរាជសម្ភារពញាតោទ្រង់មានព្រះទ័យយកចិត្តទុកដាក់នឹងការសិក្សាស្រាវជ្រាវអក្សរសាស្ត្រខ្មែរជានិច្ចព្រះអង្គទ្រង់គង់នៅរាជធានីឧដុង្គបានតែមួយរយៈពេលខ្លីប៉ុណ្ណោះ ដល់ប្រមាណឆ្នាំ 1630ព្រះអង្គទ្រង់យាងទៅគង់នៅរាជវាំងកោះឃ្លោកកោះខ្សាច់កណ្ដាលសព្វថ្ងៃដើម្បីបំពេញកិច្ចក្នុងអសរសាស្ត្រទុកកិច្ចការផែនដីថ្វាយព្រះអតីជាមាក្នុងនាមជាមហាឧបយោរាជដែលគង់នៅរាជធានីឧដុង្គមើលកិច្ចការជំនួសព្រឹត្តិការណ៍មួយដែលកើតមានក្នុងរាជព្រះរាជសម្ភារពញាតោនេះជាចំណុចដ៏ជូរចត់មួយក្នុងចំណោមចំណុចជូរចត់ជាច្រើននៃប្រវត្តិសាស្ត្រជាតិកម្ពុជានោះគឺជាទំនាស់ស្នេហាមួយ រវាងព្រះអតីជាមានិងព្រះរាជសម្ភារពញាតោជាក្មួយដណ្ដើមគ្នាស្រឡាញ់ស្រីតែម្នាក់គឺព្រះម៉ែយួរច័ន្ទវតីដែលពិភាក្ខាងដើមជាគូកំណាន់ចិត្តរបស់ព្រះរាជសម្ភារតែក្រោយមកបានក្លាយជាទីពីររបស់ព្រះអតីជាមានទំនាស់នេះបានក្លាយទៅជាសង្គ្រាមបង្ហូរឈាមរវាងខ្មែរនិងខ្មែររវាងមាននិងក្មួយយ៉ាងកាចសាហាវគូខើររហូតដល់ព្រះអតីរាជាដែលក្តោបក្តាប់អំណាចយ៉ាងស្រុងក្នុងកិច្ចការព្រះនគរ ក្នុងនីតិជាឧបយោរាជប្រើប្រាស់កម្លាំងបរទេសគឺទាហានពកស៊ីហ្គាល់
ក្នុងការតាមគំនិតព្រះរាជសម្ភារជាក្មួយក្រោយពេលដែលព្រះអង្គបានដឹងអំពីរឿងសហាយស្មន់រវាងព្រះទី២គឺព្រះម៉ាយយូចាន់បតីជាមួយនឹងព្រះរាជសម្ភារព្រះម៉ាយយូចាន់បតីធ្វើទៅបានក្លាយទៅជាប្រពន្ធរបស់ព្រះអតីរួចទៅហើយនោះក្តីបានចាប់ផ្ដើមតាក់ទងស្នេហាគ្នាជាថ្មីជាមួយព្រះរាជសម្ភារអតីតគូដណ្ដឹងក្រោយពេលដែលទ្រង់បានចាក់ភ្នួសត្រឡប់មកសោយរាជវិញអ្នកទាំងពីរបានក្លាយទៅជាគូស្នេហាលួចលាក់ រួចតែងរកល្បិចកលជួបគ្នាជារឿយៗឯកសារខ្លះរៀបរាប់ថាមានពេលខ្លះព្រះអង្គម៉ែយូចាន់វតីបានធ្វើកលជាសុំព្រះអតីជាស្វាមីដង្ហែកឋិនពីរាជធានីឧដុង្គទៅនគរវត្តដើម្បីបានឱកាសជួបជាមួយព្រះរាជសម្ភារមានពេលមួយនោះព្រះអតីជាមានទ្រង់ប្រជួលជាទម្ងន់ព្រះរាជសម្ភារជាក្មួយទ្រង់ទៅសួរសុខទុក្ខឪពុកមានៅចំពោះមុខព្រះម៉ែយូចាន់វតីជាសង្សារ ដោយទ្រង់យល់ថាព្រះអតីជាមានឈឺធ្ងន់មិនអាចរស់នៅយូរបានទេព្រះរាជសម្ភារទ្រង់លាន់ព្រះអោថាបាយស្រីជាភពឆ្មាប្រពន្ធផងមាជាភពក្មួយតែត្រូវព្រះអតីលឺហើយបើកភ្នែកឡើងរួចឆ្លើយថាដំរីសាស្លាប់ជាភពក្មួយប្រពន្ធផងក្មួយជាភពមាក្រោយមកព្រះមហាអបជារីព្រះអតីក៏បានជាសបាយព្រះរោគឡើងវិញការបើឃើញថាព្រះស្វាមីបានជាសះស្បើយហើយ សម្ដេចព្រះម៉ែយូចាន់វតីបានធ្វើអបាយកលថាត្រូវដង្ហែយករណ្ដាប់ផោះភៀគ្រឿងសក្ការៈផ្កាប្រាសាទដប់ទៅលាបំណន់ត្បិតព្រះនាងបានបន់ស្រន់ព្រះពុទ្ធនៅវត្តព្រះវិហារសួរសូមឲ្យព្រះភក្ត្រាបានជាសះស្បើយនៅពេលដែលស្វាមីទ្រង់ប្រជួលនោះកាលហែផ្កាចេញពីឧដុង្គមានជ័យហើយហើយដែលយកលេសថាយកផ្កាទៅថ្វាយនៅវត្តមេសរជាមុនសិនសិនត្រឡប់មកវត្តវិហារសួរជាក្រោយនោះ ពេលឆ្លងកាត់ព្រះរាជវាំងកោះឃ្លោករបស់ព្រះរាជសម្ភារនោះព្រះម៉ែយូចាន់វតីក៏ឡើងទៅជួបព្រះអង្គហើយគង់នៅជាមួយព្រះអង្គក្នុងវាំងនោះទៅក្រុមមន្ត្រីវាំងនិងមន្ត្រីគ្រប់ក្រសួងដែលដង្ហែតាមទៅចាំបាត់ដល់ទៅ៣ថ្ងៃមិនឃើញព្រះម៉ែយូវតីយាងត្រឡប់មកវិញហើយឃើញទាហានចិនខ្មែរដែលជាទ័ពរបស់ព្រះរាជសម្ភាររៀបក្បួនទ័ពជើងទឹកផងនិងជើងគោកផងហើយរៀបកំភ្លើងធំដាក់លើក្បាលបន្ទាយសពប្រការដូច្នោះ ក៏នាំដំណឹងនេះទៅទូលស្វាយព្រះអតីនៅឯក្រុងឧដុង្គវិញព្រះមហាឧបយោរាជក៏ទ្រង់បញ្ជាឲ្យលើកទ័ពខ្មែរពកទិសដៅទៅធំទៅព័ទ្ធបន្ទាយកោះឃ្លោកទ័ពខ្មែរចិនរបស់ព្រះរាជសម្ភារនិងកងទ័ពខ្មែរពកទិសដៅរបស់ព្រះអតីបានច្បាំងគ្នាកកិតកកគ្រេងស្លាប់ពលទាហានអស់ជាច្រើនសន្ធឹកទីបំផុតទ័ពខ្មែរពកទិសដៅរបស់ព្រះមហាឧបយោរាជព្រះអតីក៏បានទទួលជ័យជំនះដោយវាយបំបែកបន្ទាយកោះឃ្លោករបស់ស្ដេចផែនដី រួចចាប់ព្រះម៉ែយូចាន់បតីនាំយកទៅឧដុង្គមានជ័យដាក់ទូសប្រហារជីវិតទៅចំណែកព្រះរាជសម្ភារពញាតោក៏ទ្រង់ភៀសព្រះអង្គតាមទូករហូតដល់ស្រុកកញ្ជោខេត្តក្រចេះតែត្រូវពួកទាហានពកទីការតាមប្រកិតហើយទីបំផុតព្រះអង្គទ្រង់ឡើងទៅពួននៅលើចុងថ្នោតទាហានពកទីការឃើញក៏តម្រង់កំភ្លើងរៀបនៅបាញ់ព្រះអង្គតែត្រូវព្រះអង្គរៀបព្រះហស្សសុំអនុញ្ញាតទុកពេលថ្វាយព្រះអង្គដកកបិតស្ងៀតកាត់កំពូលថ្នោត នៅដំបូលមានចុងក្រោយរបស់ព្រះអង្គជាបណ្ដាំកុំឲ្យជន់ទាំងឡាយវង្វេងក្នុងកាមតណ្ហាដោយព្រះអង្គទៀតលុះចាសត្វគ្រប់ហើយព្រះអង្គបានទម្លាក់ចំណានោះមកដីហើយពួកទាហានពកទីកាលក៏បាញ់ព្រះអង្គធ្លាក់ពីចុងថ្នោតសុគត់ក្នុងឆ្នាំ1634នៃគ្រិស្តសករាជនោះទៅឯឯកសារខ្លះនិយាយថាទាំងព្រះរាជសម្ភារពញាតោទាំងព្រះម៉ែយូចាន់វតីទ្រង់សុគត់ដោយកំភ្លើងទាំងពីរអង្គនៅស្រុកកញ្ជោខេត្តក្រចេះនោះខ្ញុំជួនច័